ឲ្យកញ្ញាកញ្ញាដែលឆាប់បាល់ពីស៊ីស៊ីមៀតែបាល់ចេញទៅខាងក្រៅបាត់ទៅហើយបាទបាទខ្ញុំច្រឡំតែខ្សែការពារពីររុកឯងសភ័ណ្ឌវីណាលេខ24និងចម្រុងនេះស្រីមុំបាទបាទឥឡូវបាល់លេងមួយមួយពីខ្សែការពីអ្នកចាំទីពេញបូរវីបញ្ជូនបាល់ឆ្លងទៅកាន់ខ្សែការពារលេខ6បាទចាប់ជើងសៃមុចសៃមុចកັບមួយវិចបបែខ្លួនមួយសៃមុចបញ្ជូនមកខាងក្រៅឲ្យខេទីខេទីបញ្ជូនមកប៉ះឲ្យសៃណាតឌឺសៃណាតបញ្ជូនមកតឲ្យនួនសៃនូកាប៉ាតែនក្រុមវ័យក្មេងបាទបញ្ជូនមកប៉ះឲ្យសនមករាមករាឆ្លាត់ពេញទីលានមកមករានេះបាទឥឡូវមករាទៅមិនឯងមករាមករាមករាល្អមែនទេមករាកាប់មួយកាពីតែអស់ចំហបាត់ទៅហើយបាទចាប់ជើងម៉ៃសំម៉ៃសំក្លាការនេះ Super Star របស់វិសាខាម៉ៃសំ1 2វះវ៉ែយ៉ាងកណ្ដាលមួយទៀតបាទឥឡូវគ្រប់គ្រងបាល់ទៅដោយវាក្លបាត់តវិសាខាហេសាឡាលើកដៃជាសញ្ញាបាប់បំផ្លោងជើងឆ្វេងមកកាន់កាន់ស្ដីតែក្បាលឃ្លាកាត់ពីហៅហ៊ុនណាបាទគប់ទូខាងក្រៅទៅហៅហ៊ុនណាបាទជាប់ជើងសំមករាអើជាស្អីសៃមុចក៏ឡំមែនសៃមុចគ្នាសៃមុចបំផ្លោងបាល់រោបាទកែវចនាកែវចនាបាទឃ្លាបាល់ចេញតំពិសែការពារបាទកែវចនានេះតែប្រហែសដឹងតែមានគ្រាប់បាល់ហើយបាទបិទកែវចនាសឹក3នាក់បាទហើយតែពេញពី15សំមករាមករារត់ពេញទីលានបាទឥឡូវសៃមុចមួយគ្នាសៃមុចបំផ្លោងដូចណាបំផ្លោងចូលមកកាន់បាទចាប់ជើងកញ្ញាកញ្ញាស៊ីមៀនស៊ីមៀនឆាប់បាល់បានមុនបាទស៊ីមៀនដឹកបាល់ឡើងលើស៊ីមៀនបញ្ជូនមកឲ្យ27សបានមនីបញ្ជូនឲ្យដូចយ៉ាងណាបានមនីបញ្ជូនមកចូលក្នុងទៅឲ្យម៉ៃសំម៉ៃសំកឹបមួយល្អមែនទេម៉ៃសំម៉ៃសំកឹបមួយមួយទៀតបាទម៉ៃសំបញ្ជូនឡើងលើទៅឲ្យលេខ11កាន់សនិចបាទប៉ះដៃយ៉ាងណាបាទអត់ទេលេខបន្តបាទកាន់សនិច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 អាយ៉ាកាន់សនិចបាទកាន់សនិចបាទអូយកាន់សនិចល្អមែនតើបាទបាទសង្គ្រោះបាល់ពីអ្នកចាំទីចនជាតាបាទអូម្នាក់ឯងខ្សែកាពាក់មានរំខានទេបាទចាំមកភ្លើងឡើងវិញបាទ1បាទ2បាទ2 3បាទតែទាត់បាល់សង្គ្រោះបាល់អ្នកចាំទីចនជាតាបាទចនជាតានេះល្អមែនទេទាំងវគ្គទី1ទាំងវគ្គទី2បាទសិនេកសោកស្ដាយមែនទេបាទជាតារត់តែល្អទៀតបាទបាទឥឡូវនេះលោកស្រីញ៉ាកដាបានផ្ដល់ឲ្យគ្រូពេទ្យបាទជួយពិនិត្យរបួសស្រីនូបាទស្រីនូនេះក៏ល្អណាស់ឡើងកងអតៈឆ្វេងស្ដាំឆ្វេងស្ដាំបាទឡាការនេះខូលីប្រេកខ្ញុំក៏សូមអរគុណទៅដល់ដំដៃផ្សារពេទ្យតែងតែនាំនៅរូបភាពច្បាស់សម្រាប់ការ live នេះផងដែរហើយពុកម៉ែបងប្អូនដែលបានតម្រូវការការ live បាទទាត់បាទផ្ទះបោះប៊ូលវាយផ្សេងផ្សេងអាចតាក់ទងមកកាន់ពេកដំដៃផ្សារពេកបងដែរបាទមានក្រុមការងារដ៏ល្អកាមេរ៉ាដ៏ច្បាស់ហើយ MC ដ៏ពិរោះចំនួន2រូប3រូបបាទឲ្យផ្ញើនេះទៅកាន់ប្អូនប្រុសដើរបលេខផងដែរបាទ MC រាល់សប្តាហ៍ថ្ងៃនេះគាត់ចុះភារកិច្ចបាទអញ្ចឹងថ្ងៃនេះខ្ញុំមកនិយាយអធិប្បាយចំនួនគាត់បាទឥឡូវនេះរបួសមិនហើយបាទកូរីប្រេកចំនួន1នាទីបាទលោកគ្រូវិជ្ជការជាស្រ័យលោកគ្រូលីកាគាត់កំពុងតែរៀបចំយុទ្ធសាស្ត្រថ្មីដើម្បីដល់ក្រុមរបស់គាត់ផងដែរបាទឥឡូវនេះមានការលើកបាល់ជ្រុងឬក៏យ៉ាងណាបាទឥឡូវនេះចាប់ផ្ដើមរៀបតម្រង់អាហេសាឡាស់ប្រាប់មកជាក្រុមហេសាឡាស់តែកន្លែងនេះឈោកន្លែងនេះបាទជាស្រ័យបាទមានការមានការបញ្ហាដល់អូនតិចបាទបាទលើកបាល់ចេញពី27ស្មានមនីលើកចូលក្នុងតែតចេញពីខ្សែការពារបាទចាប់ជើងសេចនាចនាបញ្ជូនមកដល់អូទេឆាប់បាល់ចេញពីអើចុះជើងកែវចនាដដែលបាទកែវចនាបាទលេខ1 1ក្នុងក្រាស៊ីស៊ីមៀនស្រីមៀនបញ្ជូនមកឲ្យអឺ27សវណ្ណមនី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 កឹប1វាផុតទេបាទបញ្ជូនមកឲ្យស៊ីស៊ីមៀនស៊ីមៀនបញ្ជូនបន្តបាទឃ្លៀបាល់ចេញខាងក្រៅបាទបាល់គប់ទូចេញពីវីសាខារូបភាពមករូបភាពឡើងវិញជាប់ អូយើងអាចយកមកពីនេះបានទេ បាទបាទគប់ទូចេញពី